រដ្ឋាភិបាលត្រៀមធម្មពលអកិសនី400មេហ្គាវ៉ាត់ដើម្បីបង្កើនការផ្គត់ផ្គង់នៅទីក្រុងភ្នំពេញនាំមកជូនលោកអ្នកដែរផលិតផលការពារជំរាបទឹកម៉ាក់ម៉ាពេដែលជាដំណោះស្រាយលើបញ្ហាជំរាបទឹកនៅតាមសំណងគ្រប់ប្រភេទសម្ដេចជួនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថារដ្ឋាភិបាលបានត្រៀមធម្មពលអកិសនីប្រមាណ400មេហ្គាវ៉ាត់សម្រាប់ទីក្រុងភ្នំពេញខណៈពេលដែលរដ្ឋាភិបាលបានអនុម័តថវិកានិងបានបញ្ជាទិញប្រភពធម្មពលអកិសនីពីបរទេសហើយដែលគម្រោងនេះនឹងត្រូវធ្វើឲ្យបានរួចរាល់នៅអំឡុងខែតុលាខាងមុខនេះថ្លែងនៅក្នុងពិធីប្រគល់សញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យភូមិន្ទភ្នំពេញប្រមាណជាង 3,000 នាក់នៅមជ្ឈមណ្ឌលកោះពេជ្រកាលពីព្រឹកថ្ងៃទី3ខែមិថុនានេះសម្ដេចតេជោបានបញ្ជាក់ថាទំហំធម្មពលអគ្គិសនីប្រមាណ200មេហ្គាវ៉ាត់និងទិញពីប្រទេសហ្វាំងឡង់និង200មេហ្គាវ៉ាត់ទិញពីប្រទេសអាល្លឺម៉ង់ដែលប្រភពអគ្គិសនីទាំងពីរនេះប្រើដោយប្រេងខ្មៅសម្ដេចជួនសែនមានប្រសាសន៍ថានៅពេលខាងមុខយើងនឹងបង្កើតប្រភពធម្មពលអគ្គិសនីដែលដើរដោយធម្មពលពន្លឺព្រះអាទិត្យបន្ថែមទៀតដូច្នេះពេលរដូវវស្សាយើងអាចទទួលបានធម្មពលអគ្គិសនីតាមរយៈប្រភពទឹកនៃវិរិយអគ្គិសនីខ្ជុងថ្មហ្គាសផងនិងប្រេងឥន្ធនៈផងដែលពេលរដូវក្តៅវិញយើងមានប្រភពអគ្គិសនីតាមរយៈពន្លឺព្រះអាទិត្យសម្ដេចជួនមានប្រសាសន៍បន្តថាបើទោះបីជារដូវវស្សាបានចូលមកក្នុងរយៈពេល2សប្តាហ៍ក៏មកហើយក្តីក៏កម្ពុជានៅមានបញ្ហាទាក់ទិនទៅនឹងការខ្វះខាតទឹកផ្ដល់ឲ្យទំនុកវារីអគិសនីដែលធ្វើឲ្យអគិសនីគ្មានស្ថេរភាពនៅក្នុងការផ្គត់ផ្គង់សម្រាប់ការប្រើប្រាស់សម្ដេចតេជោថារដូវប្រាំងបានបញ្ចប់ហើយរដូវវស្សាបានចូលមកក្នុងរយៈពេលជាង2សប្តាហ៍កន្លងមកហើយយើងផុតកង្វល់អំពីបញ្ហាខ្វះទឹកប្រើប្រាស់ដែលពីមុនមានការកខ្វក់ខ្លាំងណាស់ប៉ុន្តែយើងបានដោះស្រាយបញ្ហានោះតាមរយៈការខិតខំនៅតាមទីកន្លែងខ្លះខ្វះខាតទឹកបានជួយយកទៅផ្ដល់ឲ្យប្រជាពលរដ្ឋនឹងជីកបន្ថែមម្ដងទឹកស្រះទឹកនៅទីនោះដែលបានធ្វើឲ្យការខ្វះទឹកសម្រាប់ការប្រើប្រាស់លែងព្រួយបារម្ភហើយប៉ុន្តែសម្ដេចតេជោបានលើកឡើងថាកម្ពុជានៅមានបញ្ហាទាក់ទិននឹងការខ្វះខាតទឹកផ្ដល់ឲ្យទំនប់វារីអគ្គិសនីដែលធ្វើឲ្យអគ្គិសនីរបស់យើងគ្មានស្ថេរភាពនៅក្នុងការផ្គត់ផ្គង់សម្រាប់ការប្រើប្រាស់សម្ដេចតេជោបានតថាជាស្ដែងធម្មពលវិរិយអគិសនីរបស់យើងអាចផលិតធម្មពលអគិសនីបានប្រមាណ 71,400 មេហ្គាវ៉ាត់ដែលមានទំនប់វិរិយអគិសនីគិរីរម1ទំនប់វិរិយអគិសនីកំចាយទំនប់វិរិយអគិសនីគិរីរម3ទំនប់វិរិយអគិសនីស្ទឹងអាតៃទំនប់វិរិយអគិសនីស្ទឹងឫស្សីជ្រុំក្រោមទំនប់វិរិយអគិសនីស្ទឹងតាតៃនឹងទំនប់វិរិយអគិសនីសេសានក្រោម2តែការផលិតថ្ងៃខ្លះផលិតមិនបានតែកណ្ដាលផងដែលជាចំនួនមិនគ្រប់គ្រាន់សម្រាប់ការប្រើប្រាស់បើតាមរបាយការណ៍ក្រសួងរាយនឹងធម្មពលបច្ចុប្បន្នធម្មពលអគិសនីដើរដោយខ្ជុងថ្មចំនួន370មេហ្គាវ៉ាត់បានដំណើរការហើយនឹងមានរោងចក្រមួយផ្សេងទៀតដែលអាចផ្ដល់ធម្មពលប្រមាណ135មេហ្គាវ៉ាត់យើងបានខិតខំដាក់ឲ្យដំណើរការក្នុងថ្ងៃនេះតាមរបាយការណ៍ដដែលថាប្រទេសកម្ពុជានឹងជំរុញឲ្យមានផែនការប្រើប្រាស់ធម្មពលវារីអគិសនីនិងខ្ជុងថ្មដើម្បីបង្កើតអគិសនីដល់ប្រទេសទាំងមូលនៅត្រឹមឆ្នាំ2020ប៉ុន្តែធម្មពលពន្លឺព្រះអាទិត្យនឹងដើរតួនាទីមួយចំនួនជាពិសេសនៅតាមតំបន់ដាច់ស្រយាល